ទស្សនិកជននៅក្នុងអំឡុងនៃវិបត្តិជំងឺកូវីដ-19នៅកម្ពុជាអន្តរក្រសួងគឺបានចាប់ផ្ដើមពិភាក្សាទៅលើការប្រមូលពន្ធទៅលើសេវាឌីជីថលនិងការធ្វើពាណិជ្ជកម្មតាមប្រព័ន្ធអេឡិចត្រូនិកនៅកម្ពុជាឯកឧត្តមជាវ៉ាន់ដេតដែលជារដ្ឋមន្ត្រីក្រសួងប្រៃសណីនិងទូរគមនាគមន៍កាលពីថ្ងៃទី23ខែធ្នូកន្លងទៅនេះ គឺបានដឹកនាំក្រុមការងារជំនាញចូលរួមកិច្ចប្រជុំអន្តរក្រសួងដើម្បីពិភាក្សាលើការប្រមូលពន្ធលើសេវាឌីជីថលជាមួយនឹងក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុនិងក្រសួងពាណិជ្ជកម្មតាមរយៈប្រព័ន្ធអនឡាញថ្លែងនៅក្នុងកិច្ចប្រជុំខាងលើនេះឯកឧត្តមសុកសុភ័ក្របានមានប្រសាសន៍លើកឡើងនៅធាតចូលចាំបាច់មួយចំនួនដើម្បីឲ្យអង្គប្រជុំពិនិត្យនិងពិចារណាពាក់ព័ន្ធទៅនឹងការប្រមូលពន្ធលើសេវាឌីជីថលនេះឯកឧត្តមរដ្ឋ
ក្រុមហ៊ុនអន្តរជាតិដែលមានទំនាក់ទំនងជាមួយអង្គការពាណិជ្ជកម្មកម្ពុជានិងក្រុមក្របខ័ណ្ឌអង្គការពាណិជ្ជកម្មពិភពលោក WTO ក្របខ័ណ្ឌគតិយុត្តពាក់ព័ន្ធនឹងការធ្វើពាណិជ្ជកម្មតាមប្រព័ន្ធអេឡិចត្រូនិកនៅក្នុងព្រះរាជាណាចក្រកម្ពុជានិងការធ្វើពាណិជ្ជកម្មតាមប្រព័ន្ធអេឡិចត្រូនិកឆ្លងដែន ឯកឧត្តមរដ្ឋលេខាធិការបានបង្ហាញនៃការគ្រប់គ្រងចំពោះកំណត់ប្រតិបត្តិដើមរបស់ក្រសួងបរិស្ថាននិងទូរគមនាគមន៍និងក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុនៅក្នុងការបង្កើតក្រុមការងារអន្តរក្រសួងដើម្បីសិក្សាស្វែងយល់ឲ្យកាន់តែច្បាស់និងស៊ីជម្រៅអំពីយន្តការនិងនីតិវិធីនៅក្នុងការប្រមូលពន្ធលើសេវាឌីជីថលនៅក្នុងកម្រិតសកលនិងតំបន់ដោយនឹងសហការជាមួយនឹងក្រសួងស្ថាប័នពាក់ព័ន្ធក៏ដូចជាវិស័យឯកជនផងដែរ ឯកឧត្តមរដ្ឋលេខាធិការជំរុញឲ្យមានការសិក្សាឲ្យលំអិតបំផុតទាំងការប្រមូលទិន្នន័យសម្រាប់វិភាកនិងការវិដំឡៃលើផលប៉ះពាល់និងកាលានុវត្តភាពចេញពីការយកពន្ធលើសេវាឌីជីថលនេះដើម្បីធានាថាគោលនយោបាយប្រមូលពន្ធលើសេវាឌីជីថលនេះផ្ដល់តម្លាភាពសមធម៌និងតុល្យភាពជូនក្រុមហ៊ុនឯកជនផ្ដល់សេវាឌីជីថលអ្នកប្រើប្រាស់សេវាឌីជីថលនិងស្ថាប័នអនុវត្តគោលនយោបាយនេះ